សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយប់មិញបវរកញ្ញាកម្ពុជាឡើងបង្ហាញឈុតតំណាងជាតិដោយកាយវិការទន់ភ្លន់ប្រកបដោយភាពជឿជាក់កញ្ញារឿនណាតបានក្លាយជាបវរកញ្ញាមួយរូបដែលតំណាងឲ្យប្រទេសកម្ពុជាទៅប្រកួតនៅក្នុងកម្មវិធី Miss Universe 2018នៅប្រទេសថៃដោយទទួលបានការគាំទ្រពីសំណាក់មហាជននិងបងប្អូនខ្មែរជាច្រើនយ៉ាងណាមិញឈានមកដល់វគ្គដើរបង្ហាញម៉ូដឈុតតំណាងជាតិប្រចាំប្រទេសនីមួយៗកញ្ញារឿនណាតបានយកឈុតតំណាងជាតិរបស់ខ្មែរគឺព្រះរាជាណាចក្រអច្ឆរិយៈយកមកដើរបង្ហាញលើឆាកអន្តរជាតិយ៉ាងជឿជាក់បំផុតជាក់ស្ដែងខណៈពេលដែលបវរកញ្ញារឿនណាតបង្ហាញវត្តមាននៅលើឆាកជាមួយកាយវិការយ៉ាងទន់ភ្លន់ល្វត់ល្វន់ទទួលបានសម្លេងស្រែកហ៊ោគាំទ្រនិងសរសើរថាស្រស់ស្អាតគ្រប់គ្រប់គ្នាធ្វើឲ្យរូបនាងមានចិត្តរីករាយនិងរំភើបជាខ្លាំងកញ្ញាបានបញ្ចេញក្តីរំភើបភ្លាមៗតាមរយៈការ live video ផ្ញើទៅបងប្អូនខ្មែរតែម្ដងគូបញ្ជាក់ឲ្យដឹងផងដែរថាគ្រឿងតែងឈុតនេះគឺចំណាយពេលរហូតទៅដល់2ខែក្នុងការឆ្នៃម៉ូតព្រមទាំងចាយអស់ប្រាក់ជាង3000ដុល្លារអាមេរិកនិងរងចាំថ្ងៃថតបង្ហាញជាផ្លូវការតែប៉ុណ្ណោះចាកាលពីយប់មិញនេះបងប្អូនកញ្ញាដំណាងប្រទេសកម្ពុជារបស់យើងបានដើរលើឆាកគឺនៅប្រទេសថៃក្នុងកម្មវិធី Miss Universe 2018គឺថាគាត់ដើរយ៉ាងមានភាពជឿជាក់ខ្លាំងមែនទែនហើយក៏មិនភ្លេចនៅស្នាមញញឹមនិងការសំពះបែបខ្មែរមើលទៅពិតជាទាក់ទាញមែនទែនយើងឃើញថាមួយឈុតដែលបានឌីហ្សាញឡើងសម្រាប់ការប្រកួតឆ្នាំនេះនាងខ្ញុំពិតជាពេញចិត្តនៅឈុតនេះខ្លាំងមែនទែនបងប្អូនគឺថាបានបង្ហាញនៅរូបផែនទីប្រទេសកម្ពុជាក៏ដូចជារូបប្រាសាទអង្គរវត្តដែលតំណាងឲ្យកម្ពុជារបស់យើងផងដែរគឺពិតជាស្រឡាញ់ហើយនឹងពេញចិត្តខ្លាំងណាស់បងប្អូនមិនត្រឹមតែប៉ុណ្ណោះឈុតនេះដែរគឺបានការគាំទ្រពីសំណាក់បងប្អូនខ្មែរយើងទូទាំងប្រទេសតែម្ដងគឺថាក៏សរសើរគ្រប់គ្រប់គ្នាពួកយើងទាំងអស់គ្នាក៏សូមជូនពរដល់បវរកញ្ញាកម្ពុជារបស់យើងឲ្យទទួលបានជោគជ័យនៅក្នុងកម្មវិធី Miss Universe 2018នេះផងទៅចោចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមគោរពលា